ប្រើសក្តានុពលរបស់ខួរក្បាលឲ្យអស់ពីសមត្ថភាពតើអ្នកធ្លាប់គិតដែរឬទេថាខួរក្បាលរបស់អ្នកឆ្លាតប៉ុណ្ណាខ្លាំងប៉ុណ្ណានិងពូកែប៉ុណ្ណាជាការពិតខួរក្បាលរបស់អ្នកមានសមត្ថភាពយ៉ាងខ្លាំងអស្ចារ្យរហូតដល់អ្នកនឹកស្មានមិនដល់ដរាបណាអ្នកចេះប្រើប្រាស់វាឲ្យបានត្រឹមត្រូវប៉ុន្តែប្រសិនបើអ្នកមិនចេះប្រើប្រាស់ខួរក្បាលរបស់ខ្លួនឯងទេហើយបណ្ដាត់បណ្ដោយទុកខួរក្បាលទំនេរចោលពីមួយពេលទៅមួយពេលនៅទីបំផុតខួរក្បាលរបស់អ្នកនឹងចាប់ផ្ដើមចុកខ្សោយស្ពឹកស្រពន់គិតអ្វីមិនចេញគេនិយាយថាកំបិតដែលទុកចោលយូរនឹងឡើងច្រេះហើយពុកផុយចំណែកឯកំបិតដែលគេយកមកប្រើជាញឹកញាប់នឹងនៅតែថ្មីហើយរឹងមាំជានិច្ចព្រោះម្ចាស់វាបានប្រើប្រាស់វាឲ្យមានប្រយោជន៍ទៅលើរឿងវិជ្ជមានក្នុងន័យនេះកំបិតតំណាងឲ្យខួរក្បាលចំណែកភាពច្រេះតំណាងឲ្យភាពអវិជ្ជានិងភាពស្ពឹកស្រពន់របស់ខួរក្បាលនេះឯងសម្រាប់ខួរក្បាលរបស់មនុស្សបើអ្នកកាន់តែប្រើគឺកាន់តែល្អនិងកាន់តែមានធម៌ពលខ្លាំងការប្រើប្រាស់ខួរក្បាលមានន័យថាបើអ្នកគិតកាន់តែច្រើនអ្នកនឹងកាន់តែទទួលបានចំណេះដឹងហើយសមត្ថភាពក្នុងការវិភាគនិងការវិនិច្ឆ័យរបស់ខួរក្បាលក៏អាចវិវត្តទៅតាមនោះបានដូចគ្នាប៉ុន្តែខួរក្បាលរបស់អ្នកអាចទទួលធម៌ពលពីការគិតច្រើននេះបានលុះត្រាតែអ្នកគិតទៅលើរឿងវិជ្ជមានតែប៉ុណ្ណោះប្រសិនបើអ្នកប្រើវាទៅលើរឿងខុសវិញខួរក្បាលរបស់អ្នកគឺកាន់តែចុកខ្សោយលើដើមគុណិតអវិជ្ជមានប្រៀបដូចជាថ្នាំពុលឬជាដង្កូវស៊ីរុងខួរក្បាលរបស់អ្នកប្រសិនបើអ្នកមិនប្រញាប់កម្ចាត់វាចេញនោះទេវានឹងស៊ីខួរក្បាលរបស់អ្នកទាល់តែអស់ជាក់ជាមិនខានពេលខ្លះគុណិតអវិជ្ជមានទាំងនោះអាចដឹកនាំអ្នកឲ្យធ្វើដំណើរទៅកាន់ភាពមហន្តរាយនៅក្នុងជីវិតទៀតផងគុណិតវិជ្ជមានគឺជាថ្នាំពៅខួរក្បាលដូច្នេះអ្នកគួរតែគិតអំពីអ្វីដែលវិជ្ជមានវិញទើបប្រសើរជាងព្រោះបើអ្នកដាក់គំនិតវិជ្ជមានកាន់តែច្រើនខួរក្បាលអ្នកកាន់តែមានភាពរីកចម្រើននិងមិនងាយអស់ធម៌ពលឡើយដកស្រង់ចេញពីសៀវភៅរួមដំណើរជាមួយគ្នារបស់គ្រឹះស្ថានហាតបុក